បាទសួស្តីប្រិយមិត្តជាទីគោរពនិងជាទីរាប់អានព្រះខ្ញុំបាទសូមជូននៅសារព័ត៌មានមួយដែលបានដាក់ចំណងជើងថាសង្ឃមួយអង្គត្រូវបានបណ្តេញចេញពីវត្តបន្ទាប់ពីរកឃើញថាបានដើរលួចខោអាវក្នុងរបស់មនុស្សស្រីមករក្សាទុកក្នុងវត្តមានវីដេអូបាទពិតជាហួសចិត្តមែនទែនបាទនឹងតើមានសេចក្តីយ៉ាងណានោះសូមប្រិយមិត្តតាមដានជាមួយខ្ញុំបាទដូចតទៅនៅប្រទេសថៃសង្ឃមួយអង្គត្រូវបានចាត់អធិការបានបណ្តេញចេញពីវត្តបន្ទាប់ពីរកឃើញថាព្រះសង្ឃអង្គនេះបានលួចយកខោអាវរបស់មនុស្សស្រីជាច្រើនដែលគេដាក់ហាលនៅក្រៅផ្ទះមករក្សាទុកក្នុងវត្តព្រះសង្ឃអង្គនេះគឺមានព្រះនាមថាបាទធារាផាប់ដែលមានអាយុ49ព្រះវស្សាគង់នៅក្នុងវត្តមួយកន្លែងនៅក្នុងវត្តសភាបូរីបាទនៃប្រទេសថៃលោកដែលជាម្ចាស់ផ្ទះបាទបាត់ខោអាវនៅក្នុងនោះបានឲ្យដឹងផងដែរថាខោអាវក្នុងរបស់ប្រពន្ធនិងកូនស្រីរបស់គាត់បានបាត់ហើយបង្កឲ្យមានការងឺឆ្ងល់យ៉ាងខ្លាំងថាតើចៅណាមកលួចខោអាវទាំងនេះព្រោះថាវាគ្មានតម្លៃថ្លៃនោះទេដូចនេះគាត់ក៏បានឆែកឆេរកាមេរ៉ាសវត្ថិភាពទៅរកឃើញថាចៅដែលលួចខោអាវក្នុងនោះគឺជាព្រះសង្ឃដែលគេគោរពគ្រប់គ្នាទៅវិញក្រោយឆែកឆេរឃើញដូចនេះគាត់ក៏បានរាយការណ៍ជូនប៉ូលីសហើយខាងប៉ូលីសក៏បានទៅដល់អវត្តដែលសង្ឃកំហូចរូបនេះកំពុងតែសន្និនៅដើម្បីសុំការបកស្រាយភ្លឺពីករណីខាងលើចៅអធិការវត្តក៏បានសម្រេចចាប់សឹកសង្ឃអង្គនេះនិងបានបណ្តេញចេញគាត់ពីវត្តតែម្ដងទៅសូមអញ្ជើញប្រិយមិត្តទស្សនានៅសកម្មភាពរបស់ព្រះសង្ឃដូចខាងក្រោមបាទនេះគឺជារូបភាពរបស់គាត់បាទបាទនេះគឺជាវីដេអូខាងក្រោមនេះបាទវីដេអូបាទនេះគឺគាត់កំពុងតែចាប់កាន់នៅរបស់នឹងហើយគាត់បានដាក់ចូលក្នុងថង់យាមបាទបាទអត្តបទនេះគឺសូមមិនជាប់តែប៉ុណ្ណេះសូមអរគុណដល់ប្រិមិត្តដែលតែងតែតាមដានស្ដាប់សូមកុំភ្លេចជួបគ្នានៅវិទ្យុព័ត៌មានក្រោយទៀតបាទបាទអត្តបទជាបន្តនេះសូមបង្វែររំប្រិមិត្តក្រឡេកមើលរូបភាពនេះហើយអត្តបទនេះបានដាក់ចំណងជើងថារំជួលចិត្តបរោះពីការម្នាក់រកឃើញស្នេហ៍ពេតតាមរយៈការ live streaming តាមអនឡាញមនុស្សតែងតែអស់សង្ឃឹមនៅពេលដែលគេត្រូវបានបាត់បង់អ្វីមួយធ្វើឲ្យអ្នកខ្លះបាក់ទឹកចិត្តក្រោយពីទទួលរងការបាត់បង់នោះតែអ្នកខ្លះទៀតបែរជាអាចជួបនឹងរឿងល្អល្អជាច្រើនក្រោយពីការបាត់បង់របស់ខ្លះនោះទៅវិញប្រពន្ធព័រមេរបស់ប្រតិចិនក៏បានចោទផ្សាយនៅរឿងរ៉ាវដ៏រំជួលចិត្តមួយដែលបរមម្នាក់អាចរកឃើញនៅស្នេហាពេតក្រោយពីធ្វើការ live streaming និយាយអំពីដំណើរជីវិតតអភ័ព្វរបស់ខ្លួនគឺលោកហូផាន់ប៉ានជាបរតិកាម្នាក់មកពីភូមិហុងជូស្រុកហាន់ហ្គោនៃប្រតិចិនបានរៀបអាពាហ៍ពិពាហ៍ជាមួយស្ត្រីម្នាក់ដែលគាត់បានជួយអតិស្រ័យដែលគាត់បានជួបតាមរយៈកម្មវិធី live streaming របស់គាត់កាលពីឆ្នាំមុនបាទប្រពន្ធរបស់គាត់មានឈ្មោះថា Fu Jenggim មកពីខេត្ត Anfu
ភាគកណ្ដាលនៃប្រទេសចិននាងក៏ជាប្រិយមិត្តដែលមើលការ live stream អធិស្ឋានមើលការ live streaming របស់គាត់ដែរនារីជាប្រពន្ធបានប្រាប់ថាក្រោយពីបាន following និងឃើញនៅសកម្មភាពរបស់គាត់ខ្លះៗតាមរយៈ online ខ្ញុំបានរកឃើញថាគាត់ជាមនុស្សរឹងមាំនិងសុតិនិយមពួកគេបានរៀបការជាមួយគ្នាដោយមិនបានសួរនាំពីអ្វីទាំងអស់ក្រោយពីចំណងអាពាហ៍ពីពេលនេះពួកគេទទួលបានកូនម្នាក់ឈ្មោះថាវូជេងគុនតែងតែម៉ាស្សាជើងឲ្យប៉ុតអធិស្ឋានគាត់តែងតែម៉ាស្សាជើងឲ្យប្តីរបស់ខ្លួនជារៀងរាល់ថ្ងៃគូស្នេហ៍តាម live streaming នេះបានបន្តលើកទឹកចិត្តឲ្យអ្នកដែលពិការដូចជាហៅអផាំប៉ាន់តាមរយៈទង្វើរាល់ថ្ងៃរបស់ពួកគេបាទផាប៉ាន់បានប្រាប់មូលហេតុដែលនាំឲ្យគេខ្លាចជាពិការបែបនេះគេដោយសារតែគ្រោះថ្នាក់នៅកន្លែងធ្វើការសំណងរបស់គាត់នៅក្នុងឆ្នាំ2014ក្នុងពេលនោះដែរអតីតមិត្តស្រីរបស់នាងបានបាត់បង់គាត់ចោលហើយគាត់ក៏មិនដែរទទួលបានដំណឹងពីនាងរហូតមកដល់ពេលនេះភ្លាមៗនោះគាត់ក៏មានការពិបាកចិត្តខ្លាំងណាស់ក្រោយអំពីត្រូវបានពីការជើងទាំងពីររបស់គាត់ស្រោគីឡូបាទពី65គីឡូមកត្រឹមតែ50គីឡូក្រោយមកគាត់ក៏នឹកឃើញនៅគំនិតបង្ហាញអំពីសកម្មភាពជាច្រើនរបស់គាត់តាមរយៈអនឡាញក្រោយពីធ្វើបែបនេះវាមិនត្រឹមតែគាត់អាចទទួលបាននៅការចូលរួមទស្សនាការ live streaming របស់គាត់កាន់តែច្រើនទេគាត់ថែមទាំងទទួលបាននៅស្នេហាពិតមួយទៀតផងបាទសូមប្រិមិត្តក៏លើកមើលនៅរូបភាពរបស់គាត់ខាងក្រោមមួយតទៅបាទនេះគឺជាជីវិតតស៊ូរបស់បុរសពិការរហូតដល់ទទួលបានស្នេហាពិតបាទរបស់គាត់ជាតស៊ូមែនទែនកម្មភាពគូសាបានគាត់បាទក៏ដាក់ច្រៀងបានទៀតបាទច្រៀងបានធ្វើការបានធម្មតាតែមិនអាចដើរបានបាទអត្ថបទនេះក៏សូមបញ្ចប់តែប៉ុណ្ណេះបាទបាទព័ត៌មានជាចុងក្រោយនេះទាក់ទងនឹងតារាគង់ច័ន្ទស្រីមុំពិតជាសំណាងមែនដែលមានស្វាមីចេះមើលថែខ្លួនបានល្អយ៉ាងនេះតើមានសេចក្តីយ៉ាងណានោះសូមប្រិយមិត្តតាមដានជាមួយនឹងខ្ញុំបាទដូចតទៅបាទតារាសម្ដែងស្រីដ៏ស្រស់ស្អាតម្នាក់គឺអ្នកនាងគង់ច័ន្ទស្រីមុំកំពុងតែរំភើបយ៉ាងខ្លាំងខណៈដែលកំពុងតែត្រៀមខ្លួនក្លាយជាម្ដាយដ៏ល្អមួយនាពេលខាងមុខនេះក្រោយពោពោះអស់ជាច្រើនខែជាពិសេសនឹងអ្នកនាងគង់ច័ន្ទស្រីមុំត្រូវបានលោកកឹមសេហាជាស្វាមីដ៏ល្អម្នាក់នៅតាមមើលថែស្រឡាញ់ថ្នាក់ថ្នមនាងគ្រប់ពេលវេលាមិនអោយទាស់ចិត្តនោះទេបាទតែយ៉ាងណាមិញអ្នកនាងគង់ច័ន្ទស្រីមុំតែងតែមានបញ្ហាពោះចំពោះសុខភាពដែលធ្វើឲ្យលោកកឹមសីហារិតតែមើលថែរក្សាភរិយារបស់ខ្លួនលើសដើម
ជាក់ស្ដែងក៏ដូចជាថ្ងៃនេះអ្នកនាងមិនស្រួលខ្លួនដោយលោកកឹមសេហានៅចាំមើលថែរក្សាភរិយាខ្លួនយ៉ាងល្អថែមទាំងជួយបញ្ចុកថ្នាំដល់រូបនាងទៀតផងដោយក្នុងនោះអ្នកនាងគង់ចានសេរីមុំបានបង្ហោះនៅរូបភាពក្នុងគណនី Facebook របស់ខ្លួនព្រមទាំងសារថាយប់មិញប្តីអ្នកសបាយសោះទៅជាអង្គុយកំដរអ្នកឈឺវិញអត់យល់បងសបាយអូនកំដរអូនឈឺញឹកញាប់ញឹកញាប់បាទឲ្យបងមើលថែបាទនេះគឺជាសាររបស់អ្នកនាងដែលបានបង្ហោះនៅក្នុង Facebook សូមប្រិមិត្តក៏រលេចមើលរូបភាពខាងក្រោមដូចតទៅបាទនេះគឺជារូបភាពដែលនាងបានបង្ហោះនៅក្នុង account Facebook ត្រូវបានបាទ web ទំព័រ website បាទផ្លែកផ្លែកបានយកមកបង្ហោះនៅក្នុង website នេះបាទនេះគឺជាសកម្មភាពនៃការមើលថែរបស់ប្តីនាងពិតជាអាស្វីតមែនតែនបាទមានជើងឲ្យទៀតបាទអរមែនតែនបាទតបសារព័ត៌មាននេះសូមបញ្ចប់ទាំងស្រុងតែប៉ុណ្ណេះសូមអរគុណដល់ប្រិមិត្តដែលតែងតែតាមដានស្ដាប់នៅព័ត៌មានរបស់ channel ខ្ញុំបាទសូមកុំភ្លេចចុច subscribe ដើម្បីទទួលបាននូវអត្ថបទនិងព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា